បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងបានរបស់លេងមកថ្មីមួយទៀតហើយបងប្អូនអានេះគឺជាប្រភេទសូឡាដែលយើងអាចប្រើប្រាស់ទៅតាមឡានទៅតាមគេហដ្ឋានឬចំការឬកន្លែងទីលានអីដែលយើងចង់ប្រើអញ្ចឹងណាបងប្អូនវាមានផ្ទាំងសូឡានៅពីក្រោយវាមាន USB សម្រាប់យើងបញ្ចូលហើយលើសពីនឹងទៀតវាមានភ្លើងចំនួន4ពណ៌សក្រហមថ្ងៃហើយជាមួយភ្លើងតិចតិចលើសពីនឹងទៀតវាមានអាភ្លើងញាក់ញាក់ក្រហមខៀវក្រហមខៀវបងប្អូនអាហ្នឹងនៅពេលដែលបងប្អូនដាក់នៅលើឡានត្រូវការជំនួយអីអាចដោះស្រាយបានហើយខាងលើយើងអាចដោះវាចេញបញ្យួរហើយក៏មានតពុកមួយទៀតសម្រាប់ឲ្យយើងបញ្យួរប្រើប្រាស់នៅទីលានណាមួយដែលបងប្អូនចង់ប្រើប្រាស់អញ្ចឹងណាតម្លៃវាសមរម្យឯងបងប្អូនហើយសម្រាប់កម្លាំងវាបងប្អូនឃើញលើប្រអប់ឯង300វ៉ាត់ហើយគ្រាប់គឺគ្រាប់គុជទៀតណាបងប្អូនគុជហ្នឹងគឺសេរីចុងក្រោយហើយភ្លឺខ្លាំងអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការទៅលើសូឡាចល័តបងបងអាចតាក់ទងមួយខ្ញុំបានណាបងណាខ្ញុំមានអត់បានអត់ច្រើនគ្រាប់ទេយកមកសម្រាប់តែចែកម៉ួយខ្ញុំដែលលក់គ្រឿងឡានឬក៏ម៉ួយខ្ញុំដែលជីវគ្រឿងឡានសម្រាប់យើងបដោះដាក់លើឡានប្រើប្រាស់អីផ្សេងផ្សេងអញ្ចឹងណាបងបងផ្ទាំងសូឡាវាស្រូបថ្ងៃបានល្អបងបងបើនេះក៏យើងអាចបញ្ចូលជាមួយនឹងភ្លើងរបស់យើងបានដូចគ្នាហើយនេះគ្រាប់គុជវាបងបងក្នុងមួយគ្រាប់គុជយើងមានចំនួន4គ្រាប់ LED ហើយបងប្អូនឃើញកម្លាំងវាជះខ្លាំងឯងបងប្អូនមើលនៅក្នុងហ្នឹងគឺប៉ុណ្្នឹងតែនៅក្រៅគឺជះលះល្អមែនតើហ្មងគឺភ្លឺល្អហ្មងមាន3ពណ៌ពណ៌សពណ៌ក្រហមពណ៌ថ្ងៃហើយមួយពណ៌ទៀតហ្នឹងគឺវាមានភ្លើងក្រហមភ្លឺផ្លែភ្លឺផ្លែដើម្បីយើងសុំជំនួយតាមផ្លូវអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងត្រូវការអាចតាក់ទងមកកាន់ page ខ្ញុំបានសូមអរគុណ។